្មេងជាងវ័យហើយសុខភាពល្អទៀតទោះកេងមិនតិចក៏ដោយបើចេះប្រើតិចនិចនេះអាយុមិនមែនជាបញ្ហាបានទាំងសុខភាពឆ្អឹងរឹងមាំជាមួយទឹកដោះគោស្រស់ Australian Dairy វិស្ដាប់ទៅហាក់ដូចជាវិធីធម្មតាមួយដែលជួយឲ្យសម្រស់របស់មនុស្សស្រីនៅតែក្មេងជាងវ័យបានយូរព្រោះតែពួកគេក៏បានដឹងពីវិធីគេងឲ្យត្រូវពេលនេះរួចមកហើយតែមិនមានមនុស្សច្រើនទេដែលអាចធ្វើបានមនុស្សភាគច្រើនមិនដឹងពីរបៀបគេងបានត្រឹមត្រូវនោះទេជួនកាលគេបាននិយាយថាពួកគេគេងបាន7ឬ8ម៉ោងដែរប៉ុន្តែនៅតែមានអារម្មណ៍ថាអស់កម្លាំងព្រោះតែពួកគេមិនដឹងពីវិធីគេងសម្រាប់អ្នកដែលបានដឹងហើយគ្រាន់តែប្រើពេល2ម៉ោងក្នុងការគេងក៏អាចធ្វើឲ្យពួកគេមានកម្លាំងគ្រប់គ្រាន់សម្រាប់ធ្វើការបានដែរការបិទទៅពេល3នាទីគឺល្អបំផុតសម្រាប់ការគេងនៅពេលថ្ងៃយោងតាមអ្នកវិទ្យាសាស្ត្រម៉ោងដែលល្អបំផុតសម្រាប់គេងគឺម៉ោង1យប់បើសិនជាអ្នកគេង5នាទីក្នុងចន្លោះម៉ោងនេះគឺស្មើនឹងអ្នកបានគេង5ម៉ោងនៅក្នុងពេលផ្សេងចន្លោះម៉ោង11ព្រឹកដល់ម៉ោង1ថ្ងៃក៏មានប្រសិទ្ធភាពដែរដូច្នេះអ្នកគួរតែគេងក្នុងចន្លោះម៉ោងទាំងនេះមិនថាអ្នករវល់ខ្លាំងប៉ុណ្ណាឬមានបញ្ហាគេងមិនលក់យ៉ាងណាទេតែត្រូវព្យាយាមគេងឲ្យលក់ក្នុងចន្លោះម៉ោងទាំងនេះបើសិនជាអ្នកមិនព្យាយាមគេងក្នុងចន្លោះម៉ោងទាំងនេះទេវាអាចនឹងប៉ះពាល់ដល់សុខភាពរបស់អ្នកខ្លាំងរឹតតែគ្រោះថ្នាក់ទៀតបើសិនជាអ្នកមិនគេងរហូតដល់ម៉ោង4ឬ5ចិត្តភ្លឺក្នុងចន្លោះម៉ោងនេះវាជាម៉ោងដែលត្រូវភ្ញាក់ពីគេងវិញទៅហើយតែបើសិនជាអ្នកព្យាយាមគេងកំឡុងពេលនេះអ្នកអាចនឹងត្រូវថ្ងៃជន់មនុស្សភាគច្រើនដែលមានជំងឺគេងមិនលក់ហើយមានអារម្មណ៍ថាគេងមិនបានគ្រប់គ្រាន់គឺដោយសារតែខ្វះការយល់ដឹងពីការគេងហើយនេះជាក្បួនគេងពិសេសដែលអ្នកគួរតែដឹងម៉ោង11យប់ដល់ម៉ោង3ចិត្តភ្លឺជាម៉ោងដែលថ្លំធ្វើសកម្មភាពខ្លាំងជាងគេអ្នកគួរតែចាប់ផ្ដើមគេងនៅម៉ោង10ហើយកុំធ្វើអ្វីផ្សេងឲ្យសោះសូម្បីតែនិយាយនោះអ្នកនឹងគេងលក់ក្នុងកំឡុងម៉ោង11ការធ្វើសកម្មភាពរបស់ថ្លើមនឹងបន្តចូលទៅក្នុងឈាមកម្ចាត់ជាតិពុលនិងធ្វើឲ្យឈាមស្រស់ថ្លាអ្នកដែលមានទម្លាប់គេងម៉ោងទាំងនេះទោះរស់នៅដល់អាយុ100ឆ្នាំទៀតក៏គ្មានជំងឺរលាកថ្លើមឬគ្រោះក្នុងថង់ប្រមាត់ឡើយម៉ោង9ដល់ម៉ោង11យប់ជាម៉ោងដែលមានដំណ ্লাই ខ្លាំងបំផុតសម្រាប់សុខភាពនៅម៉ោងនេះប្រព័ន្ធការពាររាងកាយធ្វើការយ៉ាងសកម្មផ្នែកវេជ្ជសាស្ត្រនៅលោកខាងកើតបាននិយាយថាប្រព័ន្ធការពាររាងកាយទាំងអស់រួមមានផ្នែកខាងលើនៃអណ្តាតក្រអូមមាត់បេះដូងសួតក្រពះពោះវៀនតូចពោះវៀនធំតម្រងនោមនិងផ្លាកនោមជាដើមបើសិនជាមានទម្លាប់គេងម៉ោងនេះនោះសរីរាង្គខាងក្នុងជាច្រើននឹងត្រូវបានចិញ្ចឹមយ៉ាងល្អអ្នកដែលមានសុខភាពល្អអាចរស់នៅបានដល់100ឆ្នាំតែងតែមានទម្លាប់គេងនឹងម៉ោងនេះលើសពីនេះសម្រាប់មនុស្សស្រីដែលចង់រក្សាសម្រស់ឲ្យនៅក្មេងជាងវ័យបានយូរនេះជាម៉ោងដ៏ល្អសម្រាប់ដំណេករបស់អ្នកហើយដើម្បីទទួលដំណេកឲ្យបានត្រឹមត្រូវអ្នកគួរតែធ្វើតាមវិធី3នេះ1. អង្គុយដាក់ជើងខ្វែងគ្នាមុនពេលចូលគេងដាក់ដៃនៅលើភ្លៅដកដង្ហើមតាមធម្មតាអ្នកនឹងមានអារម្មណ៍ថាការដកដង្ហើមរបស់អ្នកចេញជាចង្វាក់មួយបន្ទាប់មកអ្នកនឹងចង់ស្ងាត់ហើយមានអារម្មណ៍ថាងងុយគេងការធ្វើបែបនេះមានប្រសិទ្ធភាពណាស់ 2. សម្រួលចង្វាក់បេះដូងគេងឲ្យត្រង់ខ្នងហើយដកដង្ហើមតាមសម្រួល 3. គេងផ្អៀងទៅស្ដាំដៃស្ដាំកាន់ត្រចៀកធ្វើបែបនេះនឹងជួយឲ្យអ្នកគេងលក់បានលឿនមនុស្សគ្រប់គ្នាគួរតែចាំថាការគេងគឺជាកត្តាចាំបាច់មួយដែលកំណត់ពីអាយុជីវិតរបស់អ្នកអ្នកគួរតែគេងឲ្យបានត្រឹមត្រូវហើយផ្ដោតតម្លៃឲ្យជីវិតខ្លួនឯងអរគុណចំពោះការតាមដានវីដេអូមួយនេះហើយបើសិនជាចូលចិត្តកុំភ្លេចចុច Like និង Share ផងណា